មានមូលហេតុចម្បងអ្វីខ្លះដែលធ្វើឲ្យអ្នកបរាជ័យក្នុងមុខរបស់អ្នកទីមួយការគ្មានគោលដៅច្បាស់លាស់ឃើញមុខរបស់អ្នកដតីចំណាញ់ច្រើនក៏រកស៊ីតាមគេទីពីរការពឹងផ្អែកទៅលើខ្សែខ្លាំងពេកក៏ធ្វើឲ្យអ្នកបរាជ័យដែរព្រោះពឹងលើអ្នកដតីមិនងាយស្រួលដោយពឹងខ្លួនឯងឡើយទីបីការមិនបានរៀនមុខជំនាញគ្រប់គ្រងហើយរត់ទៅបើកក្រុមហ៊ុនក៏អាចធ្វើឲ្យអ្នកបរាជ័យដែរទីបួនការមិនចេះតស៊ូនិងមិនខិតខំប្រឹងប្រែងគឺឆាប់បរាជ័យជាងគេ